តើព្រះយេស៊ូវគឺជាព្រះដែលបានបង្កើតផ្ទៃមេឃនិងផែនដីមានមនុស្សជាច្រើនបានសួរសំណួរនេះដើម្បីនឹងឆ្លើយទៅនឹងសំណួរអនុញ្ញាតឲ្យខ្ញុំបានអាននៅក្នុងព្រះគម្ពីរយ៉ូហានក្នុងល្អជំពូក 1 ខ 1 ដល់ខ 5 ហើយនឹងខទី 14 កាលដើមដំបូងមានព្រះបន្ទូលព្រះបន្ទូលក៏គង់នៅជាមួយនឹងព្រះហើយព្រះបន្ទូលនោះឯងជាព្រះ ទ្រង់គង់នៅជាមួយនឹងព្រះតាំងអំពីដើមមកគ្រប់របស់ទាំងអស់បានកើតមកដោយសារទ្រង់ហើយក្នុងបណ្ដារបស់ដែលបានបង្កើតមកទាំងប៉ុន្មាននោះគ្មានអ្វីណាមួយកើតមកក្រៅពីទ្រង់ឡើយនៅក្នុងទ្រង់មានជីវិតហើយជីវិតនោះជាពន្លឺនៃមនុស្សលោកពន្លឺនោះក៏ភ្លឺមកក្នុងសេចក្តីងងឹតតែសេចក្តីងងឹតយល់មិនដល់ពន្លឺទេខទី 14 ព្រះបន្ទូលក៏ត្រឡប់ជាសាជីមហើយបានស្នាក់នៅជាមួយនឹងយើងរាល់គ្នាយើងរាល់គ្នាបានឃើញសេរីល្អទ្រង់គឺជាសេរីល្អនៃព្រះរាជបុត្រាតែមួយដែលមកពីព្រះវរបិតាមានពេញជាព្រះគុណនិងសេចក្តីពិតឥឡូវអ្នកបងប្អូនបានឃើញថាគ្រប់របស់ទាំងអស់មិនមែនកើតមកដោយឯកឯងឬកើតមកដោយចៃដន្យនោះទេតែបទគម្ពីរបានបញ្ជាក់យ៉ាងច្បាស់ថា គ្រប់របស់ទាំងអស់បានកើតមកដោយសារព្រះគឺព្រះជាអ្នកបង្កើតបើសិនជាឥឡូវអ្នកបងប្អូនមានភ័ស្តុតាងឬក៏មានរបៀបណាមួយដែលអាចពន្យល់បានថារបស់គ្រប់សារពើដែលយើងមើលឃើញនេះកើតឡើងដោយឯងឯងសូមជួយពន្យល់ខ្ញុំផងព្រោះគ្មាននរណាម្នាក់គ្មានក្រុមណាមួយដែលអាចពន្យល់ឲ្យបានច្បាស់ ហើយមានអំណះអំណាងពីរបៀបដែលរបស់ទាំងអស់នេះបានកកើតនោះទេបានជានៅទីនេះខ្ញុំមានអំណះអំណាងមួយដែលពិតជាដែលប្រកបជាព្រោះបទគម្ពីរបានសម្ដែងមកថាគ្រប់របស់ទាំងអស់គ្មានរបស់ណាមួយដែលកើតឡើងក្រៅពីព្រះជាអ្នកបង្កើតនោះឡើយហើយយើងឃើញថាព្រះដែលបង្កើតរបស់សពសារពើនៅទីនេះគឺជាព្រះបន្ទូល ជាមួយនឹងគ្នាខទី 14បានបញ្ជាក់ថាព្រះបន្ទូលក៏ត្រឡប់ជាសាជីមហើយស្នាក់នៅជាមួយនឹងយើងរាល់គ្នាមានន័យថាព្រះបន្ទូលបានត្រឡប់មកចាប់កំណើតជាមនុស្សនៅកណ្ដាលយើងរាល់គ្នាហើយអ្នកណាគេដែលបានមកចាប់កំណើតជាមនុស្សកាលពីជាង 2000 ឆ្នាំមុនគឺជាព្រះអម្ចាស់យេស៊ូវគ្រីស្ទបន្ទាប់ជាយើងដឹងថា ព្រះដែលពីមុនយើងមើលមិនឃើញព្រះដែលទ្រង់ជាវិញ្ញាណដែលទ្រង់មានគ្រប់ទេពអំណាចចេស្តាដែលទ្រង់គង់នៅអកលជនិតទ្រង់មានគ្រប់ទាំងស្រីល្អទ្រង់បានសម្ដែងអង្គទ្រង់ឲ្យយើងរាល់គ្នាដែលជាមនុស្សមានបាបស្គាល់តាមរយៈព្រះរាជបុត្រារបស់ព្រះអង្គគឺព្រះយេស៊ូវគ្រីស្ទដូច្នេះហើយបានជាយើងនិយាយថាព្រះយេស៊ូវគ្រីស្ទទ្រង់គឺជាព្រះដែលបង្កើតផ្ទៃមេឃនិងផែនដីមិនមែនមានន័យថា ព្រះអង្គដែលជាមកផែនដីហើយទើបព្រះអង្គបង្កើតផែនដីទេគឺទ្រង់បានបង្កើតផ្ទៃមេឃនិងផែនដីព្រមទាំងរបស់សព្វសារពើមុនពេលដែលមានអ្វីៗទាំងអស់មុនពេលដែលព្រះអង្គយាងមកយកនិស័យជាមនុស្សទៅទៀតនេះយើងត្រូវដឹងនៅកន្លែងនេះបានជាកាលពីមុនពេលដែលខ្ញុំបានទទួលជាព្រះយេស៊ូវខ្ញុំក៏មានចម្ងល់យ៉ាងដូចនោះដែរខ្ញុំតែងតែឆ្ងល់ថាចុះអ្នកដែលជាព្រះយេស៊ូវហ្នឹងគឺល្ងងម្ល៉េះ ព្រះឯណាដែលបង្កើតផ្ទៃមេឃនិងផែនដីហើយមុនពេលដែលបើព្រះបង្កើតមែនបើព្រះយេស៊ូវបង្កើតមែនចុះមុនពេលដែលព្រះយេស៊ូវកើតមកហ្នឹងតើមនុស្សនៅឯណាហើយនរណាជាអ្នកបង្កើតព្រះយេស៊ូវហ្នឹងបន្ទាប់ពីពេលដែលខ្ញុំបានស្គាល់ព្រះហើយខ្ញុំសិក្សាពីព្រះបន្ទូលរបស់ព្រះទើបខ្ញុំនឹងថាមិនមែនអ្នកដែលជឿព្រះយេស៊ូវគេល្ងង់ទេក៏ប៉ុន្តែការពិតគឺខ្ញុំមិនយល់ដូចខ្លួនឯងទើបខ្ញុំរាប់ថាជាគេល្ងង់ នៅពេលនេះយើងបានលើហើយថាព្រះយេស៊ូវទ្រង់គឺជាព្រះហើយទ្រង់គឺជាមនុស្សមួយរយភាគរយដែលទ្រង់បានប្រសូតនៅលើផែនដីនេះតាមរយៈស្ត្រីក្រមុំព្រហ្មចារីដែលមានឈ្មោះថាម៉ារីដូច្នេះបានជានៅក្នុងភាពជាមនុស្សរបស់ព្រះអង្គទ្រង់ជាមនុស្សមួយរយភាគរយហើយទ្រង់គឺជាព្រះមួយរយភាគរយជាព្រះដែលមានព្រះជន្មតាំងពីអស់កលជានិច្ចរហូតដល់អស់កលជានិច្ចទ្រង់គឺជាព្រះដែលបង្កើតផ្ទៃមេឃនិងផែនដីអាមែន